បាទសូមជម្រាបសួរប្រិយមិត្តទាំងអស់ជាទីមេត្រីបាទជួបគ្នាទៀតហើយជាមួយនឹងសាច់រឿងតតេយជនស្នេហ៍ version ទី2ភាគទី2បាទក្រាន់តែអ្នកទាំងពីរដើរចូលមកភ្លាមធ្វើឲ្យគ្រប់គ្នាឈរមើលភ្លឹកនិងសម្រស់ឆើតឆាយរបស់ពួកគេម្នាក់ម្នាក់សុទ្ធតែបានកម្ពស់រូបរាងពេញដោយកម្លាំងសាច់ដុំធំមាំមើលទៅពួកគាត់មិនត្រឹមតែអាចធ្វើជាជំនួយការរបស់ខ្ញុំនោះទេប្រហែលជាអាចធ្វើជាអង្គរក៏អាចថាបានថាស្រីស្រីទៅវាជ្រុលជ្រើមនឹងសម្រស់របស់អ្នកទាំងពីរសម្បីតែវិន័យដែលជាជំនួយការរបស់លោកស្រីចម្រើនផលនោះក៏ឈរភ្លឹកឆ្លក់នឹងសម្រស់របស់អ្នកទាំងពីរដែរមើលចុះគាត់ឈរស្រក់ទឹកមាត់ដាក់កែវកាហ្វេដែលនៅនឹងដៃឡើងហៀបប្លាអាវឃើញដូចនេះទ្រាំមិនបានខ្ញុំក៏និយាយទៅកាន់វិន័យថាវិន័យកាហ្វេក៏ពុះប្លាអាវអស់ហើយឮបែបនេះគាត់ស្រាប់តែភ្ញាក់ព្រឹតប្រហែលជាគាត់ខ្មាស់គេហើយមើលទៅបើសំបីតែប្រុសគ្នាឯងក៏ធ្វើឲ្យគាត់ស្រក់ទឹកមាត់ជាងក្លៀនមជូរទៅទៀតបែបនេះនោះដោយឡែកប្រសើរជំនួយការកំឡោះរបស់យើងក៏មិនណយដែរមកដល់ភ្លាមរីមុនស្នាយផ្លែតស្ទុះវឹងទៅទាញក្រណាត់ជូតមាត់ទៅជួយជូតអាវវិន័យវិស័យដូចឲ្យភ្នែកសម្បាបណាស់ទង្វើរបស់គាត់បែបនេះរឹតតែធ្វើឲ្យក្រមុំក្រមុំច្រណែនមិនស្ទើរទេមើលទៅកែភ្នែករបស់ពួកគេចុះមិនទាំងហ៊ានព្រិចផងនៅពេលដែលឃើញកំឡោះសង្ហាសង្ហានៅចំពោះមុខកំពុងតែឲ្យភ្នែកគ្នាបែបនេះរុញប្រសើរក៏សួរទៅកាន់វិន័យថានេះអ្ហ្មិចហើយលោកក្តៅក្តៅអត់ទេនោះក្តៅតែក្តៅតិចតិចបងសូមមើលតិចមើលតិចរលាកទៅថាហើយប្រសើរក៏ប្រលេះអាវរបស់វិន័យយ៉ាងយកចិត្តទុកដាក់ចំណែកវិន័យវិញអាការៈដោយត្រូវគេសន្តំអញ្ចឹងឈរថ្មឹងមិនមានមាត់កសង្ស័យត្រូវព្រួយស្នែរបស់ប្រសើរហើយក៏មិនដឹងប្រឡេះលាវអាវអស់ភ្លាមបង្ហាញសាច់ដុំទ្រូងហាប់ណែនសក់ខ្ចីញញនៅចំពោះក្រមុំសក់វែងក្រមុំសក់ខ្លីរួមទាំងក្រមុំដោះកុយដូចជាខ្ញុំដែរនេះឡើងព្រឹកក្បាលខ្ញាអូយដឹងអាណាគេលេងអញ្ចឹងទេប៉ែអើយស៊ីអារម្មណ៍តាំងពីថ្ងៃដំបូងហ្មងហើយយើងសភាពកាន់តែតានតឹងនៅពេលដែលមាននារីម្នាក់ចាប់ផ្ដើមហូរឈាមតាមច្រមុះព្រោះតែសម្រស់ដងខ្លួនរបស់វិន័យដែលនាំឲ្យថ្លៃថ្លាក្រហមដើម្បីបង្អាក់សកម្មភាពដុតរោលរបស់អ្នកទាំងពីរហើយមិនហើយរកឃើញកន្លែងរលាកទេលោកគ្រូពេទ្យអត់ទេប្រសាបានឆ្លើយរួញថ្លៃថ្លាក៏បន្តអើហើយចុះអ្នកជំងឺនៅឈឺកន្លែងណាទៀតទេគ្មានទេវិន័យឆ្លើយម្ដងរួញថ្លៃថ្លាក៏បន្តទៀតអោហើយបើអញ្ចឹងណាគឺល្អណាស់មើលឆ្វេងមើលស្ដាំផងមើលចុះណោមានអ្នកខ្លាំងឈាមច្រមុះស្រក់មកទាំងលិតទាំងលិតទៅហើយជប់ស៊ីអារម្មណ៍ទៅមិនហ្នឹងបានហើយបានអ្នកទាំងពីរឆ្លើយព្រមគ្នារួញប្រសើរក៏លែងដៃពីអាវរបស់វិន័យដែលបង្កលក្ខណៈងាយស្រួលដល់នារីម្នាក់នោះបានមើលឃើញពីសម្រស់យ៉ាងច្បាស់របស់វិន័យបណ្ដាលឲ្យគាត់ស្រឡប់តោងនៅចំពោះមុខគ្រប់គ្នាក៏ចាប់ផ្ដើមឆោឡោខ្លាំងរត់រោគឡានសង្គ្រោះបន្ទាន់ខ្លាំងរត់រោគប្រេងកាឡាសំណាងល្អបានថ្លៃថ្លាធ្លាប់បានម្ដោះម្ដារបៀបសង្គ្រោះបន្ថំដោយធ្វើ CPR ក្រែងថាគាត់នឹងកាំងបេះដូងគាត់ក៏ស្ទុះទៅចាប់ជីបចររបស់ជនរងគ្រោះឃើញថានៅមានចលនាគ
ាត់ក៏ដាក់ជនរងគ្រោះដេករៀបស្មើរួញចាប់ដើមធ្វើការសង្កត់ទ្រូងរបស់ជនរងគ្រោះចំនួន30ដងគាត់សង្កត់ទ្រូងរបស់ជនរងគ្រោះនោះដោយដាក់បាតដៃរបស់គាត់មួយចំហៀងលើទ្រូងនៅចំកណ្ដាលផ្នែកនៃសុដន់ទាំងពីររបស់នាងនិងដៃមួយចំហៀងទៀតដាក់ក្តាប់ពីលើរួចហើយធ្វើចលនាពីអៀងចុះក្រោមចំនួន30ដងក្នុងរយៈល្បឿនលឿនល្មមឬក៏ប្រហែលនឹង100ដងក្នុង1នាទីក្រោយពីការសង្កត់ទ្រូង30ដងហើយនោះគាត់បង្វិលក្បាលរបស់ជនរងគ្រោះឡើងទៅលើឲ្យងើយបន្តិចដោយចាប់ទាញចង្កាឡើងបន្ទាប់មកយកដៃចាប់ច្រមុះរបស់ជនរងគ្រោះកុំឲ្យមានខ្យល់ចេញឬគាត់ក៏ប្រើមាត់របស់គាត់ធ្វើការផ្លុំចំនួន2ដងហើមចូលតាមមាត់របស់ជនរងគ្រោះរហូតទាល់តែឃើញទ្រូងពឹងឡើងហើយដង្ហើមនីមួយៗគឺប្រហែល1វិនាទីមិននឹកស្មានសោះថាគាត់ព្យាយាមធ្វើបែបនេះបន្តបន្តគ្នាប្រហែលជា2នាទីនារីម្នាក់នោះក៏ដឹងខ្លួនចង្រៃត្រង់ថាដឹងខ្លួនបើកភ្នែកឡើងឃើញប្រុសស្អាតម្នាក់ទៀតកំពុងតែបើកមាត់របស់ខ្លួនហើយក៏ផ្លុំខ្យល់បែបនេះគាត់ទៅជាតឹងទ្រូងលើសដើមហើយក៏បាត់ស្មារតីឈឹងម្ដងទៀតចុងក្រោយណាគឺនៅតែហៅឡានពេទ្យដដែលវាពិបាកបន្តដែរវាមិនដាអាណាមកផ្លែនប្រុសស្អាតធ្វើស៊ីផ្លូវចិត្តពីដងអញ្ចឹងទេអ្នកខ្សោយបេះដូងល្មមតែនឹងគាំងនឹងឯងថ្ងៃដំបូងចលាចលប៉ុណ្ណឹងទៅហើយតម្រាំទៅដល់ថ្ងៃក្រោយដឹងអ្មេចអាម៉ាទេក្រុមហ៊ុននេះស្លេះក្រុមនេះយើងចូលទៅស្ដាប់ក្រុមរបស់លោកសំសុខវិញម្ដងតាំងពីថ្ងៃឧទ្ទេសនាមអ្នកដឹកនាំថ្មីហាក់ធ្វើឲ្យគាត់មិនសប្បាយចិត្តគាត់បានហៅជំនិតរបស់គាត់ទៅប្រជុំដោយស្ងាត់ស្ងាត់អំពីអ្វីដែលបានកើតឡើងសំឡេងគោះទ្វារការិយាល័យរបស់លោកសំសុខអាចូលមកលោកសំសុខបានស្រែកហៅរួញបរោះម្នាក់នោះក៏បានចូលទៅលោកសំសុខក៏បន្តទៀតថាអើអង្គុយចុះមកបរោះម្នាក់នោះក៏អង្គុយតាមការស្នើសុំរបស់លោកសំសុខដោយទឹកមុខងឿងឆ្ងល់រីឯលោកសំសុខក៏សួរទៅកាន់បរោះនោះថាបណ្ឌិតតើឯងធ្វើការនៅទីនេះប្រមាណឆ្នាំហើយគឺជាង9ឆ្នាំហើយឯងយល់យ៉ាងណាចំពោះក្រុមហ៊ុនមួយនេះមានអីលោកប្រធានទីនេះដូចជាផ្ទះរបស់ខ្ញុំអញ្ចឹងវាជាឆ្នាំងបាយរបស់ខ្ញុំប្រាក់ខែក៏ល្អបរិយាកាសការងារក៏ល្អចុះហេតុអីក៏លោកប្រធានសួរខ្ញុំបែបនេះអូគឺគ្មានអីទេគ្រាន់តែមួយរយៈនេះខ្ញុំមានការព្រួយបារម្ភចំពោះក្រុមហ៊ុនលោកសេចក្ដីបានផ្ទេរតំណែងទៅឲ្យកូនដែលមានភាពក្មេងខ្ចីក្នុងការដឹកនាំមើលចុះมันបានប្រមាណផងក្រុមហ៊ុនមានការចលាចលដែលសារតែជំនួយការរបស់គេបាត់ទៅហើយតែខ្ញុំថានេះដូចជាមិនមែនជាកំហុសរបស់លោកឧត្តមទាំងស្រុងដែរអើត្រូវហើយតែបើបណ្ដោយឲ្យតែនៅបែបនេះខ្ញុំគិតថាវាពិបាកនឹងទៅមុខណាស់ក្មេងណាវាមិនសូវខ្វល់ពីការងាររកស៊ីអីនោះទេបើវាចាយសម្រាប់បែបនេះនោះខ្ញុំគ្រាន់តែបារម្ភខ្លាចថាក្មេងៗរវល់នឹងរឿងអត់បានការទាំងអស់នេះមិនប្រឹងធ្វើការនាំឲ្យក្រុមហ៊ុនមិនរីកចម្រើននិយាយត្រង់ចោះខ្ញុំហាក់មិនពេញចិត្តនឹងក្មេងទាំងអស់នោះទេបារម្ភគឺត្រូវហើយតែថាយ៉ាងណាពួកយើងចាំតែមើលពួកគេសិនទៅនិយាយត្រង់ចោះខ្ញុំក៏បារម្ភពីឆ្នាំងបាយរបស់ខ្ញុំដូចគ្នាតែខ្ញុំក៏គ្មានសមត្ថភាពស្អី
ទៅជាឆ្អាររឿងរបស់ថ្នាក់លើនោះទេពេញចិត្តឬក៏មិនពេញចិត្តខ្ញុំក៏អត់មានសិទ្ធិនិយាយដែរអោះគ្រប់គ្នានៅទីនេះគឺសុទ្ធតែមានចំណែកទំនួលខុសត្រូវនៅអ្វីដែលបានកើតឡើងបើម្នាក់បណ្ដោយឲ្យរឿងទាំងអស់នេះកើតឡើងដដែលជាដដែលនោះជឿថាកុំថាឡើយបាយតែឆ្នាំក៏បាត់ដែរអញ្ចឹងមេចង់យ៉ាងម៉េចដល់សំណួរនេះលោកសំសុខមិនបានឆ្លើយនោះទេគាត់អង្គុយចុះមើលទូរស័ព្ទនៅលើតុមកចុចលេខ extend របស់កណីគឺកញ្ញាសំសួនសំសួនក៏លើកជំរាបសួរខ្ញុំសំសួនកំពុងនិយាយចា៎អើនិយាយអីចឹងសួនណាថ្លៃព្យាបាលរបស់បុគ្គលិកដែលសន្លប់ពីថ្ងៃមុនខាងណាជាអ្នកចេញអារឿងនេះខ្ញុំនៅមិនទាន់ដឹងដល់ឡើយទេពូតែឮថាអ្នកជំងឺគេចេញដោយខ្លួនឯងសិនទើបយកវិក័យប័ត្រមកក្លែមតាមក្រោយមានបញ្ហាអីមែនពូអូគឺគ្មានទេគ្រាន់តែបារម្ភលើការចំណាយរបស់ក្រុមហ៊ុននៅសុកសុងក៏មានលេខាដល់ទៅ2បន្ទាប់មកក៏ត្រូវចំណាយទៅលើសុខភាពបុគ្គលិកខ្ញុំគិតថាខ្ទង់ចំណាយនេះចាយដូចជាមិនត្រូវគោលដៅសោះបាទលោកពូបារម្ភបែបនេះគួរតែលើការប្រជុំមួយឬក៏អ៊ីមែលទៅសួរអគ្គនាយកផ្ទាល់តម្រង់ទៅខាងក្មួយគឺចាំតែខាងថ្នាក់លើបញ្ជាមកនោះទេអើពូយល់ហើយនៅផ្ទះលោកសច្ចាន ៅក្នុងបន្ទប់ទទួលភ្ញៀវបរិសុទ្ធចំណាស់ម្នាក់កំពុងអង្គុយអានសៀវភៅ The Secret និពន្ធដោយអ្នកស្រី Rhonda Byrne លើសាឡុងឈើប្រណិតពីមុខប៉ុន្តែនិងកញ្ច្រៃដាក់ផ្លែឈើចម្រុះពណ៌គាត់គឺជាឪពុករបស់ខ្ញុំគាត់អាយុ69ឆ្នាំសុខភាពរបស់គាត់នៅរឹងប៉ឹងគាត់ប្រគល់កាងារមកឲ្យខ្ញុំព្រោះខ្ញុំគឺជាកូនតូលហើយគាត់ចង់ប្រើពេលវេលាជីវិតរបស់គាត់ដែលសេសសល់បំពេញក្តីសម័យរបស់ខ្លួនឯងដែលគាត់រស់នៅបែបសាមញ្ញឃ្លាតឲ្យឆ្ងាយពីការប្រកួតប្រជែងក្នុងសង្គមក្រៅតែពីរស់នៅយ៉ាងស្ងៀមស្ងាត់នៅក្នុងផ្ទះជាមួយម៉ែគាត់ក៏មានផ្ទះលំហែនៅឯជើងភ្នំគិរីរំផងដែរគាត់ស្រឡាញ់ទីនោះណាស់ទើបមិនសូវជាមានពេលមកសម្រាកនៅភ្នំពេញឡើយយូរយូរម្ដងគាត់មកអត់ខ្ញុំម្ដងលោកចេញពីធ្វើការចូលទៅដល់ផ្ទះចតឡានរួញខ្ញុំក៏ដើរចូលទៅឪរបស់ខ្ញុំក៏សួរអើហើយមកវិញហើយអីកូនបាទឪហើយម៉ែនឹងឪមកតាំងពីពេលណាហ្នឹងអើប្រហែលជា2ទៅ3ម៉ោងមុននេះឯងបាទឪហើយចុះម៉ែនៅណាអូគាត់នៅចង្ក្រានឯណោះកំពុងតែធ្វើម្ហូបអញ្ចឹងកូនសុំទៅមើលម៉ែតិចសិនណាឪអើអើទៅចុះនិយាយរួចខ្ញុំក៏ដើរចូលទៅចង្ក្រានបាយអើហើយមកពីធ្វើការហើយអីយ៉ាកូនបាទម៉ែនេះមកដល់ហើយមិនសម្រាកទេនៅធ្វើម្ហូបឲ្យកូនទៀតម៉ែអើមើលគេនិយាយចោះព្រោះតែឃើញថាយើងនឹងគឺនៅម្នាក់ឯងអត់មានអ្នកជួយធ្វើម្ហូបនឹងហើយម្យ៉ាងម៉ែក៏ហេវបើមិនធ្វើបានអ្នកណាធ្វើឲ្យហ៎អូបាទអញ្ចឹងមានអីឲ្យកូនជួយអត់ទេនោះមិនអីទេជិតរួចហើយទៅបដោះខោអាវនឹងបានញ៉ាំបាយជុំគ្នាណាលើថាឪរបស់ឯងមានរឿងចង់ពិភាក្សាគ្នាផងអញ្ចឹងហ៎ម៉ែ
ជួបមិញគាត់ដូចមិននិយាយអីផងអើប្រហែលជាគាត់គិតថាកូនមកពីហត់ទៅមិននិយាយនឹងម៉ែអាចាម៉ែមានដឹងឪចង់និយាយពីរឿងអីអត់ម៉ែម៉ែក៏ដូចជាមិនច្បាស់ទេប្រហែលជារឿងរៀបចំឯងឲ្យមានប្រពន្ធកូនទៅដឹងអេយំដាល់ទេម៉ែមើលកូនធ្វើរឹកចោះគ្រាន់តែថាឲ្យយកប្រពន្ធដូចត្រូវគេបង្ខំឲ្យចូលរួងខ្លាអញ្ចឹងទៅផ្លាស់កៅអៅសិនទៅតិចទៀតណាចាំនិយាយគ្នាបាទម៉ែនិយាយជាមួយម៉ែរួចខ្ញុំក៏ឡើងទៅបដូរខោអាវដោយស្លៀកតែខោជើងខ្លីត្រឹមជង្គង់និងពាក់អាវយឺតសចុះមកដល់ក្រោមឃើញឪកំពុងតែជួយរៀបចំដួសម្ហូបនិងបាយដាក់ចានដើម្បីញ៉ាំអាហារល្ងាចជុំគ្នារួចពួកយើងក៏អង្គុយចុះហើយទទួលទានអាហារបណ្ដើរនិយាយគ្នាបណ្ដើរឪក៏បាននិយាយថាអើអ្មេចហើយកូនកាងារនោះអត់អីទេឪទើបតែចាប់ផ្ដើមដូចនេះដូចជាគ្មានរឿងអីត្រូវដោះស្រាយនៅឡើយទេអើបើអញ្ចឹងគឺល្អហើយចង់ធ្វើអីក៏ធ្វើចុះរឿងនៅក្រុមហ៊ុនឪប្រគល់ឲ្យឯងហើយណាខាត់ឬចំណេញទៅមុខឬក៏ថយក្រោយអាស្រ័យលើសមត្ថភាពរបស់ឯងចុះអើនឹងហើយកូនរឿងការងារណាក៏ហត់នឹងការងារទៅហើយមកដល់ផ្ទះកូនត្រូវមកធ្វើម្ហូបនិងរៀបចំផ្ទះដោយខ្លួនឯងទៀតនេះបើនៅតែបែបនេះកូនរបស់ម៉ែហត់ស្លាប់ហើយមិនអីទេម៉ែហត់អីប៉ុណ្ណឹងបើគ្រាន់តែបាយម្ហូបធ្វើខ្លួនឯងមិនបានផងតែក្រៅទៅគ្រប់គ្រងនៅណាកើតតែម៉ែថាកូនណាគួរតែរកក្មេងម្នាក់មករស់នៅជាមួយឬក៏ជួលគេប្រចាំថ្ងៃក៏បានមកជួយសម្រួលការងារផ្ទះទាំងអស់នេះទៅណាកូនធ្វើអញ្ចឹងក៏វាបន្ធូរកម្លាំងខ្លះដែរណាកូនណាទុកពេលគិតរឿងការងារទៅវាមិនចំណេញជាងទេអីអើមែនហើយម៉ែរបស់ឯងនិយាយត្រូវឪម៉ែក៏ដឹងថាកូនរបស់ឪម៉ែនេះមិនមែនជាមនុស្សទម្រុនគូតមិនហើបជើងមិនលើកដោយកូនគេឯទៀតនោះទេខ្លះណាបានម៉ែឪមានតិចតួចតែបោកខោអាវវាមិនចេះផងអាខ្លះណាតែដួសបាយវាមិនទាន់ទាំងចេះដួសផងទេតែកូនរបស់ម៉ែឪគឺខុសពីគេឃើញបែបនេះឪក៏សប្បាយចិត្តព្រោះកូនឪអាចពឹងពាក់លើខ្លួនឯងបានតែបើមានអ្នកណាម្នាក់មកជួយសម្រួលការងារផ្ទះខ្លះនោះក៏រិតតែល្អណាកូនបាទឪតែចាំគិតបន្តិចសិនទៅឪពេលនេះកូនដូចជាអាចធ្វើដល់ខ្លួនឯងបានដល់ហើយទេចាំពេលរត់លេងរួចចាំគិតទៀតអាអាស្រេចតែឯងទេអញ្ចឹងនៅក្រុមហ៊ុនក្នុងការិយាល័យរបស់ខ្ញុំដែលមានលេខាប្រសារនៅអង្គុយពីមុខនិងថ្លៃថ្លាអង្គុយនៅខាងក្រៅសំសួនបានកាន់សម្បត្តិមួយសន្លឹកហុចទៅឲ្យថ្លៃថ្លារួចថ្លៃថ្លាក៏សួរថាហើយនេះជាសម្បត្តិស្អីហ្នឹងអូនេះគឺជាវិក្កយបត្រថ្លៃពិនិត្យសុខភាពរបស់បុគ្គលិកកាលពីអាទិត្យមុនណាហ៎ហើយមិនត្រូវយកវាមកឲ្យខ្ញុំទៅវិញក្រែងផ្នែកគណនីគឺជាអ្នកទទួលខុសត្រូវខាងលុយកាក់អីចាត្រូវហើយតែបើដោះស្រាយមិនចេញមានតែមកផ្នែក HR ឬក៏មកមេផ្ទាល់តែម្ដងខាងនេះខ្ញុំទទួលធ្វើតាមតាមបញ្ជាមេនោះទេរឿងនេះមានន័យថាយ៉ាងម៉េចគឺកុំឲ្យមានការបកស្រាយច្រើនដងនិយាយទៅលោកឧត្តមនៅទេ
បើនៅយើងជួបពិភាក្សាគ្នាតែម្ដងទៅវាងាយជាងអញ្ចឹងក៏ល្អដែរអញ្ចឹងខ្ញុំទៅសួរគាត់បន្តិចសិនណាថាហើយថ្លៃថ្លាក៏លើកទូរស័ព្ទលើតុកមកចុចលេខ extend 113នេះជាលេខ extend របស់ខ្ញុំខ្ញុំលើកហើយក៏លើកមកនិយាយជម្រាបសួរខ្ញុំម្ដំនិយាយបាទមែនខាងផ្នែកគណនេយ្យគេចង់ជួបតើបានទេគាត់កំពុងតែឈររងចាំនៅខាងមុខអូបានតាឲ្យគាត់ចូលមកបាទអញ្ជើញចូលអូខ្ញុំបានសួរទៅអ្នកទាំងពីររួចសំសួនក៏ឆ្លើយថាអូអញ្ចេះទេមួយអាទិត្យកន្លងទៅជាថ្ងៃដំបូងរបស់ជំនួយការលោកចូលមកធ្វើការនោះបុគ្គលិកម្នាក់បានដួលសន្លប់ដោយសារតែពុលនិងសម្រស់របស់ពួកគាត់ដូចនេះថ្លៃព្យាបាលយើងត្រូវក្លែមជូនបុគ្គលិកវិញណាប៉ុន្តែខ្ញុំទទួលបានព័ត៌មានពីលោកសំសុកប្រធានផ្នែកទីផ្សារគាត់ហាក់ដូចជាមិនសប្បាយចិត្តនឹងរឿងនេះប៉ុន្មាននោះទេអូហើយចុះគាត់ថាយ៉ាងម៉េចគឺគាត់ថានេះជាការខ្ជះខ្ជាយក្នុងការចំណាយរបស់ក្រុមហ៊ុនណាគ្រាន់តែសំសួរនិយាយបែបព្រីភ្លាមប្រសើរក៏បានលូកមាត់ណាក្រៃនេះគឺជាគ្រោះថ្នាក់ការងារអីរឿងអីថានេះជាការចាយខ្ជះខ្ជាយនោះរួញសំសួរក៏បន្តខ្ញុំក៏មិនដឹងថាតើនេះចាត់ទុកថាជាការគ្រោះថ្នាក់ការងារឬក៏អត់នោះទេខាងខ្ញុំក៏មិនហ៊ានលូកលាន់ការសម្រេចចិត្តរបស់ថ្នាក់លើនោះដែរដូចនេះខ្ញុំសូមប្រគល់រឿងនេះទៅលោកឧត្តមចាត់ចែងចុះបើតាមដឹងលោកសំសុងប្រហែលជានឹងផ្ញើអ៊ីមែលចេញពាក់ព័ន្ធទៅនឹងរឿងនេះហើយសំសួរនិយាយរួចនាងសំដែងស្នាមញញឹមចោលមុខពួកយើងបន្តិចរួញក៏បើកទ្វារចេញទៅរួញថ្លៃថ្លាក៏សុំសម្បត្តិពីខ្ញុំមកហែកមើលរួញគាត់ក៏លាន់មាត់ភ្លាមថាអើយថ្លៃក៏ថាយ៉ាងនេះប្រហែលទេប្រសើរបានសួរកាត់រួញថ្លៃថ្លាក៏ឆ្លើយថាជិត2000ដុល្លារណាទៅពេទ្យឯកជនគឺថ្លៃអញ្ចឹងហើយខ្ញុំបានឆ្លៃកាត់ឬខ្ញុំក៏បន្តសំណួររបស់ខ្ញុំអ្នកទាំងពីរមានច្បល់អីខ្លះទេក្នុងរឿងនេះប្រសើរក៏ឆ្លៃថាខ្ញុំគិតថាវាគឺជាគ្រោះថ្នាក់ការងារខាងក្រុមហ៊ុនគួរតែជាអ្នកចេញថ្លៃព្យាបាលក្រែងក្រុមហ៊ុនក៏មានធានារ៉ាប់រងដែរមិនអញ្ចឹងទេប្រសើរនិយាយចំថ្លៃថ្លានិយាយម្ដងបើនិយាយថាគ្រោះថ្នាក់ការងារក៏មិនត្រូវទាំងស្រុងដែរមិនគិតមើលនេះគាត់ឆ្លក់នឹងសម្រស់របស់ពួកយើងទើបសន្លប់មិនមែនគាត់ធ្វើការហួសកម្លាំងឯណាហើយម្យ៉ាងបើចង់ក្លែមជាមួយខាងធានារ៉ាប់រងនោះដាក់ដៃនោះស្ទិចយ៉ាងម៉េចគេប្រកាសជាសួររកហាត់ផលចាក់ជាមិនខានចំណែកឯថ្លៃថ្លាក៏ឆ្លើយទៅវិញថាអញអញ្ចឹងចង់បានន័យថានេះគឺជាកំហុសរបស់ពួកយើងដែលមានសម្រស់ស្អាតពេកមែនណាខ្ញុំមិនបានន័យអញ្ចឹងនោះទេថ្លៃថ្លាបានឆ្លើយរួញប្រសើរបានសួរទៀតថាហើយអញ្ចឹងមានន័យថាយ៉ាងម៉េចអើយបានហើយបានហើយកុំប្រកែកគ្នាអីគួររកដំណោះស្រាយវិញទៅវាល្អជាងណាខ្ញុំបាននិយាយកាត់រួញថ្លៃថ្លាក៏និយាយថាខ្ញុំថារឿងនេះងាយដោះស្រាយទេព្រោះយើងក៏មានធានារ៉ាប់រងសម្រាប់បុគ្គលិកក្រុមហ៊ុនបើទោះជាក្លែមកវិញមិនបានទាំងអស់យ៉ាងហោចណាស់ក៏បានប្រមាណ%មកវិញដែរសល់ប្រមាណឲ្យក្រុមហ៊ុនជាអ្នកចេញទៅព្រោះថាបើឲ្យបុគ្គលិកជាអ្នកចេញនោះទៅមិនរួចទេ
គ្រប់គ្នាមុខនេះគឺមករកលុយមិនមែនមកចាយលុយទេណាអាត្រូវហើយខ្ញុំបាននិយាយគាំទ្រថ្លៃថ្លារួញខ្ញុំក៏និយាយទៀតធ្វើបែបនេះគឺជាការលើកទឹកចិត្តបុគ្គលិកម្យ៉ាងដែរបើជឿហើយឲ្យគ្នាចេញលុយទៀតនោះឈប់ទៅវាល្អជាងមែនអញ្ចឹងហ៎រួញប្រសើរក៏លូកមាត់តែខ្ញុំថាយើងគួរតែរងចាំមើលភិក្ខីដែលមិនសប្បាយចិត្តចំពោះការចំណាយនេះសិនទៅអីតើគាត់នឹងនិយាយថាយ៉ាងម៉េចខ្លះអញ្ចឹងក៏ល្អដែរខ្ញុំបានគ្រប់គ្រងទៀតនិយាយគ្នាចំពួកយើងក៏បំបីគ្នាទៅធ្វើការងាររៀងខ្លួនរហូតដល់ពេលបាយថ្ងៃត្រង់ពេលនោះខ្ញុំក៏បបួលអ្នកទាំងពីរភាសាថ្លៃថ្លាមកបាយហើយណាតោះទៅញ៉ាំបាយជាមួយគ្នាបាទយើងទៅញ៉ាំនៅឯណាដែរមេប្រសាបានឆ្លើយរួចខ្ញុំក៏តបទៅគាត់ថានៅហាងក្បែរនេះល្បីតែឆ្ងាញ់ណាខ្ញុំចង់សាកម្ដងមិនដែរថ្លាទៅទេអូអត់ទេមេខ្ញុំខ្ចប់បាយមកមេទៅចោះមិនអីទេថ្លាបានឆ្លើយមកខ្ញុំរួចប្រសាក៏និយាយម្ដងអូយគេមានប្រពន្ធស្រួលណាស់មានមកហូបខ្ចប់មកទៀតណោះបែបនេះសន្សំសំចៃបានច្រើនណាស់ខ្ញុំគ្រាន់តែឮប្រសានិយាយថាថ្លាគាត់មានប្រពន្ធក៏លន់មាត់ថាអាថ្លៃថ្លាមានប្រពន្ធហើយក្រែងក្នុងស៊ីវីថានៅលីវតែចុះខ្ញុំមានថាមានប្រពន្ធមកពីពេលណាមេហើយចុះប្រសាថាមិននោះគាត់អ្នកថាមិនមែនខ្ញុំឯណាមហូបបាយទាំងអស់នេះគឺខ្ញុំក្រោកធ្វើដល់ខ្លួនឯងតាអូអញ្ចឹងទេអីខ្ញុំនិយាយតែប៉ុណ្ណឹងប្រសាក៏លូកមាត់មកបន្ថែមម៉ែប្រុសទេចេះធ្វើមហូបទៀតនេះរួញថ្លៃថ្លាក៏តបធ្វើមហូបចាំបាច់ប្រុសស្រីអីឲ្យតែឧស្សាហ៍ទៅធ្វើបានហើយជីវិតយើងយើងគួរតែទទួលខុសត្រូវលើការស្លៀកពាក់ហូបចុកដោយខ្លួនឯងកុំយកលេសថាខ្លួនឯងជាប្រុសមិនធ្វើមហូបបិទបាំងភាពខ្ជិលរលួយរបស់ខ្លួនអីសម័យនេះណាប្រុសនិងស្រីគេចេញទៅធ្វើការក្រៅផ្ទះដូចតែគ្នាទេការងារផ្ទះណាវាមិនប្រកាន់ភេទឡើយវាគឺជារឿងរបស់យើងគ្រប់គ្នាម្យ៉ាងការកឹតគូដល់ការចាយវាយបន្តិចបន្តួចគឺវាជាការសំខាន់ព្រោះយើងគិតទៅមើលការជិះទូកទៅមើលចន្លោះប្រហោងតូចៗណាក៏អាចធ្វើឲ្យទូកលិចបានណានិយាយទៅអ្នកទាំងពីរនេះមានរូបសម្រស់និងចំណេះដឹងប្រហាក់ប្រហែលគ្នាមែនតែចរិតលក្ខណៈនៃការរស់នៅនិងរបៀបនៃទំនាក់ទំនងគឺខុសគ្នាដាច់ស្រឡះតាំងពីថ្ងៃចូលធ្វើការដំបូងគំនិតខ្វែងគ្នារហូតគ្រប់ការសន្ទនាកម្រថានឹងមិនសោកឲ្យគ្នាបន្តិចបន្តួចណាស្ដាប់តែឃ្លាខាងលើទៅគឺដឹងហើយដោយមិនចង់ឲ្យអ្នកទាំងពីរមានឱកាសដៀមដាមគ្នាទៀតនោះខ្ញុំក៏នាំប្រសាចេញទៅដើរមិនទាន់ផុតពីថ្លៃថ្លាប្រមាណម៉ែត្រផងសំសួនក៏ដើរចូលមករកថ្លៃថ្លាដោយពោលថាអីហើយបានមកហូបអីថ្ងៃនេះប្រសាទឆាក្ដៅហើយចុះសួនវិញនោះខ្ញុំស្ងោរម្រះអូអញ្ចឹងល្អណាស់ដាក់មកហូបរួមគ្នាទៅម្នាក់គោកម្នាក់ទឹកចាខ្ញុំងាកមើលទៅអ្នកទាំងពីរនិយាយគ្នាហាក់ដូចជាស្និទ្ធស្នាលនឹងគ្នាណាទំនាក់ទំនងរបស់ពួកគេពេលធ្វើការនិងក្រៅការងារខុសគ្នាឲ្យដាច់ស្រឡះហើយអ្វីដែលចម្លែកជាងនេះទៅទៀតនោះគឺសំសួនពីមុនមកមិនដែរចេះខ្ចប់បាយមកហូបមកនោះទេតែលើកនេះមានបាយមានទឹកមកជាមួយអីណាបើតាំងពីស្គាល់គ្នាតាំងពីក្មេងមកនោះស៊ីបាយតលៀងចានក៏មិនលៀងផងក្នុងចិត្តរបស់ខ្ញុំពេលនេះហាក់មិនចង់ទៅមុខសោះ
ទោះជើងរបស់វាកំពុងតែដើរទៅមុខក៏ដោយចេះតែចង់ដឹងថារវាងពួកគេមានរឿងអ្វីឲ្យពិតប្រាកដទៅតើថ្លៃថ្លាមានឥទ្ធិពលអ្វីបានជាធ្វើឲ្យកូនថាកែក្រុមហ៊ុនមួយទាំងមូលផ្លាស់ប្ដូរនិស័យតែមួយសប្ដាហ៍បែបនេះតែថានេះដូចជាចេះដឹងរឿងគេពេកទៅដឹងគេចង់ធ្វើអីគឺជារឿងរបស់គេតើយើងមានសិទ្ធិអីទៅឈឺឆ្អាលនោះទេដូចជាអត់ជួយខ្លួនឯងដែរតែចេះចង់ដឹងរឿងអ្នកដទៃតាំងពីកាលហ្នឹង